បាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងចាប់ផ្ដើមការផ្សាយរបស់យើងដោយមានបទសម្ភាសន៍មួយផ្ទាល់ជាមួយនឹងលោកអង្គខាត់ដែលជាប្រធានសាខាគណៈបកសង្គ្រោះជាតិប្រចាំក្រុងកាល់ហ្គារីដែលនៅក្នុងខេត្តអាល់បេតតាប្រទេសកាណាដាបាទសូមជម្រាបសួរលោកអង្គខាត់ពីចម្ងាយបាទជម្រាបសួរលោកជុតច័ន្ទបុត្រជម្រាបសួរដល់បុឈូអសីស្រីទាំងអស់ជាទីគោរពរាប់អានបាទខ្ញុំបាទបានដឹងថាលោកបានរៀបចំពិធីមួយនិងរៀបចំពិធីមួយនៅថ្ងៃសៅរ៍ស្អែកនេះគឺនៅថ្ងៃទី20ខែតុលានេះដើម្បីធ្វើពិធីជួបជុំមួយរំលឹកដល់ខួបទី27នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសសូមអញ្ជើញលោករៀបរាប់បន្ថែមបាទបាទជាដំបូងខ្ញុំសូមជម្រាបសួរដល់អស់លោកលោកស្រីជាទីគោរពរាប់អានដែលជាអ្នកស្ដាប់វិទ្យុអសីសេរីខ្ញុំបាទអង្គខាត់នៅទីក្រុងកាល់ហ្គារីអាល់បឺតាកាណាដាខ្ញុំបាទនឹងគណៈកម្មការបានរៀបចំកម្មវិធីនេះឡើងរាល់ឆ្នាំដើម្បីរំលឹកខួបរបស់ PPA គឺថាសន្តិភាពនៅទីក្រុងប៉ារីសដូច្នេះទីក្រុងប៉ារីសសន្តិភាពថ្ងៃ23ខែតុលាឆ្នាំ1991គឺជាថ្ងៃដ៏សំខាន់មួយដើម្បីជំខ្មែរយើងចំពោះខ្មែរយើងទាំងអស់បានសុខសន្តិភាពដោយការនិយាយគ្នាដោយការចេះជជែកគ្នាដើម្បីប្រកបទេយើងតែចំពោះឥឡូវនេះយើងមានការឆ្កោមឆ្កោមយ៉ាងខ្លាំងដោយសារសម្ដេចហ៊ុនសែនសម្ងៃនេះដូច្នេះយើងនឹងធ្វើសេចក្តីគោរពសន្តិភាព23ដុល្លារនេះហើយយើងដើម្បីនឹងនាំយកអ្វីដែលយើងមានកង្វល់សព្វថ្ងៃលោកហ៊ុនសែនលោកធ្វើកិច្ចការអ្វីដែលហៅថាការងារដើម្បីសម្រាប់ប្រជាធិបតេយ្យនៅប្រទេសកម្ពុជាសម្រាប់សិទ្ធិសេរីភាពប្រជាជនសម្រាប់អ្វីៗទាំងអស់បងប្អូនប្រុសស្រីគ្រប់បែបយ៉ាងគឺថាលោកធ្វើយ៉ាងម៉េចដើម្បីអំណាចរបស់លោកដូច្នេះយើងទាំងអស់គ្នាប្រជាជននៅក្រៅប្រទេសប្រទេសកាណាដានេះយើងនឹងបាទមិនលឺហ៎សុំជួយសុំជួយលោកលឺតើលោកបាទបាទបាទណែយើងនឹងមិនស្របជាមួយហើយយើងនឹងគាំទ្រគណៈបកសង្គ្រោះជាតិជារហូតយើងទាំងអស់គ្នានឹងឡើងប្រាជ្ញាទាំងអស់គ្នាដើម្បីនឹងថ្កោលទោសហ៊ុនសែននិងបកពួកក្រុមដើម្បីឲ្យបានជោគជ័យហើយនឹងសូមប្តឹងដល់រដ្ឋាភិបាលកាណាដាដើម្បីឲ្យជួយខ្ញុំអោយទទួលស្គាល់អ្វីហៅថារដ្ឋាភិបាលរបស់ហ៊ុនតែនសព្វថ្ងៃគឺជារបបមួយជារបបខ្លែងខ្លាយបោះឆ្នោតខ្លែងខ្លាយអ្វីៗទាំងអស់នេះបងប្អូនបានឮយ៉ាងច្រើនហើយក៏ប៉ុន្តែយើងនៅតែគ្រប់គ្រងពាក្យសម្ដីអស់ទាំងនេះស្ទឹកតែជាពាក្យសម្ដីបងប្អូនដ៏ត្រឹមត្រូវនៅពេលណាក៏ដោយខ្ញុំតែងតែមកមិនគិតអំពីស្រុកទេសរបស់យើងដែលនឹងគ្រោះថ្នាក់យ៉ាងធំដូច្នេះបងប្អូនខ្ញុំសូមអំពាវនាវទាំងអស់គ្នាយើងនឹងប្តឹងផ្តល់អន្តរជាតិប្តឹងដល់គ្រប់មជ្ឈដ្ឋានទាំងអស់ពិភពលោកឲ្យគេជួយរកហេតុផលឲ្យយើងពីព្រោះ PPA សន្តិភាពនៅប្រទេសកម្ពុជាកាលពីឆ្នាំទីក្រុងប៉ារីសកាលពីឆ្នាំ91នេះគឺធំធេងណាស់យើងត្រូវតែជំរុញឲ្យហ៊ុនសែននិងរបបហ៊ុនសែនទទួលស្គាល់អ្វីហៅថាសន្តិភាពទីក្រុងប៉ារីសហើយត្រូវតែគោរពជាដាច់ខាតអរគុណលោកអង្គខាត់តើលោកសង្ឃឹមថានឹងមានមនុស្សមកចូលរួមច្រើនទេនៅក្នុងពិធីនៅថ្ងៃសៅរ៍ស្អែកនេះបាទកន្លែងរបស់ខ្ញុំគឺមិនទៅធំទេក៏ប៉ុន្តែខ្ញុំសង្ឃឹមថា100នាក់បាទ100នាក់បាទដូច្នេះទោះបីជាទូចក៏ដោយធំក៏ដោយនៅពេលណាក៏ដោយបងប្អូនធ្វើបាតកម្មនៅប្រទេស
នៅ US នៅកូរ៉េនៅជប៉ុនគ្រប់ពេលវេលាខ្ញុំរៀបចំធ្វើគ្រប់ពេលវេលាដើម្បីជ្រុំជ្រែងទោះបីតូចក្តីធំក្តីខ្ញុំមានការគិតគូរដល់ស្រុកទេយើងហើយនឹងសង្ឃឹមថាយើងនឹងបានទឹកសេរីភាពដូច្នេះខ្ញុំសូមអញ្ជើញដល់បងប្អូនជាទីគោរពរាប់អានដែលបានស្ដាប់នៅពាក្យខ្ញុំខ្លះសូមបងប្អូនពង្រឹងស្មារតីដើម្បីទប់ទល់នឹងអំពើយងក្នុងរបស់ហ៊ុនសែនដែលកំពុងតែធ្វើលបែងរំលាយគណៈបកសង្គ្រោះជាតិដូចយើងឃើញខាងលើហើយហើយហ៊ុនសែនទៅទីណាមុខអោនរហូតគឺថាមុខងប់មុខត្រាស់ដូច្នេះយើងនឹងជំរុញឲ្យគាត់ឲ្យដល់ជាជាងតែម្ដងបាទអរគុណលោកអង្គខាត់ដែលបានចូលរួមក្នុងការផ្សាយរបស់យើងពីប្រទេសកាណាដាបាទខ្ញុំបាទសូមអរគុណសូមជម្រាបលាតាត្រឹមនេះបាទបាទឥឡូវនេះយើងងាកទៅទ្វីបអឺរ៉ុបវិញម្ដងដោយលោកអ្នកនាងបានជ្រាបហើយថ្ងៃនេះនៅទីក្រុងប្រ៊ុសែលនៃប្រទេសបែលហ្សិកគឺថ្ងៃទី19ខែតុលានេះមានកិច្ចប្រជុំគឺជាថ្ងៃប្រជុំនៅឯទីក្រុងប្រ៊ុសែលហ្នឹងគឺកិច្ចប្រជុំលើកទី12នៃអាស៊ីអឺរ៉ុបដែលគេហៅកាត់ថា ASEM ហើយកិច្ចប្រជុំអាស៊ីអឺរ៉ុបនេះមានមេដឹកនាំជាពិសេសពីប្រទេសនៅប្លុកអាស៊ានហើយនឹងពីប្រទេសពីប្លុកសហភាពអឺរ៉ុបប្លុកអាស៊ាននឹងគឺមានប្រទេសទាំង10រួមទាំងកម្ពុជាចូលរួមផងហើយប្រទេសដែលមានឥទ្ធិពលមួយចំនួននៅអាស៊ីនឹងមានចិនមានជប៉ុនឯជាដើមក៏បានចូលរួមដែរហើយនៅឯខាងអឺរ៉ុបនេះភាគច្រើនសុទ្ធតែជាមេដឹកនាំធំធំជាប្រធានាធិបតីជានាយករដ្ឋមន្ត្រីឯជាដើមក៏បានចូលរួមដែរទាំងអស់គ្នានឹងគឺមានប្រទេសជាង50ចូលរួមក្នុងកិច្ចប្រជុំអាស៊ីអឺរ៉ុបនៅទីក្រុងប្រ៊ុសែលនេះនៅឯខាងក្រៅអាគារប្រជុំឯនេះវិញក៏មានបាតុករខ្មែរនឹងស្កាត់មកពីគ្រប់ទិសទីជាពិសេសពីប្រទេសបារាំងអាល្លឺម៉ង់អូទ្រីសស្វីសហូឡង់ឯជាដើមនឹងមកធ្វើបាតុកម្មដំបូងឡើយតាមដែលអ្នកដែលរៀបចំបាតុកម្មនឹងគឺលោកថៃមករាលោកលីព្រឿងលីពឿងឯជាដើមបានរៀបរាប់ប្រាប់ថាគាត់រំពឹងថាមានមនុស្សប្រមាណជា500នាក់ទៅចូលរួមក៏ប៉ុន្តែទីបំផុតទៅក៏មានមនុស្សដល់តែជាង 1,000 នាក់បានចូលរួមក្នុងការធ្វើបាតកម្មប្រឆាំងនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនការធ្វើបាតកម្មទាមទារឲ្យសហភាពអឺរ៉ុបពន្លឿនចំណាត់ការនានាដើម្បីដាក់ទណ្ឌកម្មលើរបបលោកហ៊ុនសែននិងឲ្យរបបលោកហ៊ុនសែនវិលត្រឡប់មកស្ដារឡើងវិញនៅការគោរពលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សនឹងជាដើមហើយនឹងទាមទារឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងគឺគោរពលក្ខខណ្ឌទាំងឡាយនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីក្នុងខណៈដែលខួបលើកទី27នៃកិច្ចព្រមព្រៀងទីក្រុងប៉ារីនឹងឈានចូលមកដល់នៅថ្ងៃទី23ខែតុលានេះហើយបើតាមខ្ញុំសភាជាមួយនឹងលោកអ្នកដែលដឹកនាំធ្វើបាតកម្មនេះថាពេលនេះក្រុមបាតករនឹងបានរំសាយជាបណ្ដាបណ្ដាហើយពីព្រោះថាគេធ្វើឲ្យចប់ត្រឹមម៉ោង3ល្ងាចម៉ោងនៅទីក្រុងប្រ៊ុសែលមានន័យថាត្រូវនឹងម៉ោង9នៅរដ្ឋធានី Washington ម៉ោង9ព្រឹកនៅរដ្ឋធានី Washington និងម៉ោង8យប់នៅប្រទេសកម្ពុជាឥឡូវនេះខ្ញុំចង់សភាជាមួយនឹងលោកថៃមករាបន្តិចមើលបន្ទាប់ពីលោកបានរៀបចំធ្វើដំណើរត្រឡប់ទៅវិញលោកថៃមករាពេលនេះកំពុងតែជិះរថយន្តក្រុងដើម្បីត្រឡប់ទៅទីក្រុងប៉ារីវិញឬមួយប្រទេសបារាំងវិញឬមួយក៏យ៉ាងណាបាទបាទឥឡូវនេះកំពុងតែរៀបចំចេញដំណើរឲ្យបានលោកជនសិនបតបាទបាទហើយអ្នកដែលមកនឹងដែលថាដែលកើនឡើងនឹងខ្ញុំតាមពិតខ្ញុំសម្ភាសលោកថៃមករានិងលោកលីពឿងនឹងពីថ្ងៃពុធលោកថាមានការរៀបចំរថយន្តក្រុងអីមកជាដើមហើយប៉ាន់ស្មានទៅមានមនុស្ស 5-600 នាក់ទីបំផុតបើវាឡើងសង្គុណនឹង3នឹងមានន័យថាពួកគាត់នឹងមកខ្លួនឯងតាមរថយន្តឯកជនឬមួយក៏ទីបំផុតទៅក៏ចេះតែរៀបចំរថយន្តក្រុងនឹងមកបន្តទៀតបានជាទីបំផុតមនុស្សឡើងគុណនឹង3បែបនេះបាទបាទជាក់ស្ដែងទៅដោយសារតែព្រឹត្តិការណ៍នេះជាព្រឹត្តិការណ៍ធំបំផុតនៅក្នុងពិភពអឺរ៉ុបជាពិសេស2ថ្ងៃនេះគឺម្សិលមិញហើយនៅថ្ងៃនេះហើយជាពិសេសតកតងដោយផ្ទាល់ពីរឿងស្រុកខ្មែរយើងតែម្ដងគឺលោកហ៊ុនសែនដែលជានាយករដ្ឋមន្ត្រីខុសច្បាប់នឹងមកដល់ទីនេះអញ្ចឹងបងប្អូនយើងក្រោយពីយើងរៀបចំនឹងយើងអំពាវនាវតាមសហគមន៍ខ្មែរយើងនឹងសហគមន៍ខ្លះគាត់បានផ្ដល់តំណែងមកដល់យើងវិញដែលខ្ញុំបានជម្រាបកាលពីថ្ងៃពុធនឹងថាតំណែងដែលយើងបានទទួលនឹងត្រឹមតែ400-500នាក់អីហ្នឹងបាទប៉ុន្តែមានសហគមន៍ខ្មែរផ្សេងទៀតដែលគាត់ឃើញថា
គាត់ជួយចាប់គាត់ទប់មិនបានគាត់ឃើញភាពខុសខើភាពបោកប្រាស់ទាំងស្រុងរបស់លោកហ៊ុនសែននឹងគាត់ចាប់ផ្ដើមរៀបចំព្រឹបព្រឹបតែម្ដងតែគាត់នឹងអត់ទៅដោយសារតែរវល់ការរៀបចំនឹងត្រូវរៀបចំច្រើនហើយមនុស្សជួលអូតូកាជួលអីហ្នឹងគឺច្រើនដល់អញ្ចឹងទៅគាត់មិនមានទាំងពេលសរសេរមកប្រាប់យើងថាឥឡូវមកចូលរួមដែរទេប៉ុន្តែគៀកគៀកទៅគាត់នឹងប្រាប់ថានៅនេះក៏មកនៅនោះក៏មកបាទហើយចាក់ស្ដែងពិតប្រាកដថ្ងៃនេះហ្នឹងគឺមនុស្សច្រើនក៏ខុសពីការទំទុករបស់យើងហើយយើងសង្ឃឹមថាការតស៊ូដោយអហិង្សារបៀបនេះលោកហ៊ុនសែនឃើញច្បាស់នឹងភ្នែកឃើញស្ទាល់នឹងភ្នែកលោកប្រកាសជាឃើញតែទេមួយក៏លោកនៅឆ្ងាយពីទីតាំងដែលគេឲ្យរៀបធ្វើបាតកម្មនឹងឆ្ងាយពីទីតាំងដែលលោកប្រជុំអត់ទេអាគារហ្នឹងគឺយើងឈរមើលឃើញនឹងភ្នែកបាទឃើញស្ទាល់អាគារហ្នឹងរំលងតែរង្វង់មូលមួយទេអាគារហ្នឹងនៅខាងនោះរង្វង់មូលហើយគេឲ្យយើងធ្វើបាតកម្មខាងនៃរង្វង់មូលរង្វង់មូលហ្នឹងប្រហែលជាអង្កត់ចិត្តវាប្រហែលជា100ម៉ែត្រមិនដល់ផងបាទចឹងយើងឈរនឹងហើយបីដូចថាទល់មុខនឹងអាគារនឹងឯងដែរបាទបាទអញ្ចឹងលោកសង្ឃឹមថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានឃើញក្រៅតែពីអ្នកដែលគេរៀបចំឲ្យទៅសម្ដែងទទួលលោកទាំងប្រមាណអ្នកនឹងលោកបានឃើញកម្លាំងមនុស្សដ៏ច្រើននឹងដើម្បីទៅប្រឆាំងនឹងលោកដែរបាទយើងសង្ឃឹមថាប៉ុន្តែខ្ញុំក៏នៅចង់ជម្រាបលោកជុនតន្តថាអ្នកដែលឃើញហើយធ្វើមិនឃើញអានឹងពិបាកបាទប៉ុន្តែគឺបើសិនជាជើងអ្នកដែលចង់ឃើញច្បាស់ជាឃើញហើយព្រោះ100ម៉ែត្រពីគ្នាណាលោកជុនច័ន្ទបុតមិនមែន1គីឡូមើលមិនឃើញទេប៉ុន្តែបើសិនជាគាត់មកអឺតមើលហើយគាត់ថាអត់មានឃើញសោះអាហ្នឹងក៏រឿងរបស់គាត់រឿងរបស់ជុនទៀលតែងតែនិយាយអញ្ចឹងឯងទោះបីយើងទៅដល់ចុងច្រមុះគាត់ក៏ដោយបាទហ្នឹងហើយបាទអរគុណលោកថៃមករាខ្ញុំចង់ស្នើលោកថៃមករាបន្តិចខ្ញុំឥឡូវនេះខ្ញុំនឹងងាកទៅសម្ភាសលោកលីពឿងបន្តិចសិនហើយខ្ញុំចង់ឆ្លៀតឱកាសនេះបើសិនជាលោកថៃមករារាខុចទូរស័ព្ទខ្ញុំបានសម្ភាសជាមួយនឹងបាតកោដែលផ្ទាល់តែម្ដងខ្ញុំនឹងបកមកលោកថៃមករាវិញដើម្បីសម្ភាសជាមួយនឹងក្រុមបាតកោដែលអ្នកបាតកោដែលផ្ទាល់ឥឡូវនេះខ្ញុំងាកទៅលោកលីពឿងតិចសិនបាទបាទប៉ុន្តែអូទូកវាចិត្តចេញហើយបាទសុំបញ្ញាប់បំផ្លិតទៅណាលោកជុនច័ន្ទគាត់បាទបាទអានឹងខ្ញុំងាកទៅលោកលីពឿងតែបន្តិចទេខ្ញុំបកមកលោកថៃមករាវិញបាទសូមជម្រាបសួរលោកលីពឿងបាទបាទលោកលីពឿងក៏កំពុងតែរៀបចំឡើងអូតូកាហ្នឹងរថយន្តក្រុងមិនយ៉ាងឯងលោកបាទបាទរថយន្តក្រុងហ្នឹងគឺមកជាមួយនឹងលោកថៃមករាតែម្ដងបាទហើយធ្វើដំណើរប្រមាណម៉ោងទៅពីទីក្រុងប្រ៊ុយសែលរហូតទៅដល់ប្រទេសបារាំងវិញហ្នឹងបើសិនជាយើងគិតម៉ោងគួរសមដែរព្រោះយើងចេញពីម៉ោង12យប់ហើយមកដល់ប្រ៊ុយសែលម៉ោង10យប់ហ្នឹងមក10ថ្ងៃបាទមក10ថ្ងៃដូច្នេះយើងរាប់ទៅឃើញថាវាតែមួយមកប្រហែលដល់ជាប់10ម៉ោងជាង10ម៉ោងជាងបាទហើយសហ៊ុយសដាក្នុងការធ្វើដំណើរអីហ្នឹងទៅលោកសំរងស៊ីបានជួយប្រមាណដែរពីព្រោះពីខាងនោះមកឮសូរថាលោកហ៊ុនសែននឹងមានកូនលោកផងចេញ200 300យូរ៉ូអីតើខាងគណៈបកសង្គ្រោះជាតិអីហ្នឹងតើចេញថ្លៃឈ្នួលរថយន្តថ្លៃអីហ្នឹងលោកសំរងស៊ីជួយចេញប្រមាណដែរលោកសំរងស៊ីគាត់អត់បានជួយចេញទេប៉ុន្តែជួយទៅវិញយើងបានទទួលលោកទទួលជាតិឆ្ងាញ់នៅក្នុងនេះពេលប្រជុំកន្លងមកនេះគឺពេលម៉ោង10មកដល់ដល់ទូគ្នានេះយើងទទួលជាតិបាយជាមួយលោកសំរងស៊ីហើយពួកខាងយើងជាអ្នករៀបចំទទួលអញ្ចឹងលោកសំរងស៊ីក៏នៅឯប្រ៊ុយសែលនឹងដែរបាទនៅប្រ៊ុយសែលនឹងដែរទទួលជាតិហើយគាត់ដឹកនាំបាតកម្មនឹងដែរឬមួយគាត់អញ្ជើញទៅជាអ្នកសង្កេតការណ៍នៅក្នុងកិច្ចប្រជុំអាស៊ាននឹងទេអត់បានចូលមកទេគាត់អត់បានចូលមកទេទុកឲ្យយើងធ្វើហើយគាត់នៅក្នុងពីអ្នកភ្នាក់ងារគាត់ហើយថាជាគាត់ត្រឡប់ទៅក្នុងប៉ារីសវិញក៏មិនដឹងបាទហើយចុះថាវិការក្នុងការជួលរថយន្តអូតូការថយន្តក្រុងនឹងក្នុងការប្រសាបាយរួមគ្នានឹងសហ៊ុយសដាអីទាំងអស់នឹងបានពីណាមកបើមិនមានការចាត់ចែងពីគណៈបកសង្គ្រោះជាតិទេពួកខ្ញុំអត់បានចេញឲ្យចំនួនគាត់ទេលុយអស់ទៅនឹងគឺម្នាក់គឺត្រូវចេញ100អឺរ៉ូទោះបីជាព្រះសង្ឃក៏បកព្រះអង្គដេញប្រកេន100អឺរ៉ូមកដល់ខ្ញុំដែរព្រោះត្រូវការដេញចេញផ្លៃការទាំងអស់គ្នាអញ្ចឹងមកធ្វើបាតកម្មខាតកម្លាំងខាតពេលវេលាហើយអស់លុយទៀតអស់លុយទៀតហើយឥឡូវនេះម្នាក់ហ្នឹងអង្គុយចាំមាត់ផ្លូវនេះចាំឡានការមកទទួលនឹងព្រោះថាវិញគ្នាអញ្ចឹងទៅឃើញថាគាត់ពាក់លីមែនតែនតែយើងមិនអាចនឹងថានឹងនិយាយយ៉ាងម៉េចទេខ្ញុំអត់មានពាក្យនិយាយទេជាពិសេសចាស់ហើយបើសិនជាចំថ្ងៃអត់ធ្វើការទៅវិញខ្ញុំជឿថាមនុស្សមិនមែនមានបានរហូតដល់
1300 អ្នកអញ្ចឹងទេមានតែពីលើសពីនេះទៅទៀតព្រោះថ្ងៃនេះជាថ្ងៃធ្វើការមកភាកចានជាចាស់ចាស់ដែលទទួលលុយរត្រែតអត់ធ្វើការអីចឹងទៅប្រមូលគ្នាទៅបានពួកខ្ញុំបាន70អ្នកផងបាទ70អ្នកទាំងឡានតូចផងបាទបាទឥឡូវនេះត្រឡប់ទៅប្រទេសបារាំងវិញនាំយកអីទៅជាមួយនាំយកទៅការសបាយរីករាយដោយថាឃើញខ្ញុំជឿថាมันឆ្ងាយពីគ្នាបើមិនជាយើងមើលទៅកន្លែងប្រជុំលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងมันបាន50ម៉ែត្រពីគ្នាទេហើយមិនមែនបានន័យថាលោកហ៊ុនសែនហ្នឹងអត់ឃើញពួកខ្ញុំទេព្រោះនៅពេលដែលស្ថានទូតឬក៏នាយករដ្ឋមន្ត្រីនីមួយនីមួយចុះពីលើសាលប្រជុំហ្នឹងមកគាត់ដើរឡើងកាច់មុខពួកយើងហ្នឹងតែម្ដងដូច្នេះបើមិនជាលោកនាយករដ្ឋមន្ត្រីថាអត់បានឃើញបងប្អូនខ្មែរទៅប្រឆាំងលោកទេអានឹងមិនដឹងថាម៉េចទេខ្ញុំអត់មានពាក្យនិយាយតរទៅសោះព្រោះបើកឡានកាត់គឺពួកយើងអត់ទៅបានឃើញគាត់ទៅវិញទេព្រោះគាត់នៅខាងក្នុងឡានហើយយើងតែងតែឃើញអត់តែឃើញឡានឡានអ្នកធំឧទាហរណ៍ឡានតំណាងប្រទេសនីមួយៗមកពួកយើងស្រែកតាពីតែម្ដងគឺស្រែកចំដៅលោកហ៊ុនតែនដូច្នេះមិនមានន័យថាលោកហ៊ុនតែនអត់ឃើញពួកនឹងទេលោកជនច័ន្ទបតបាទអរគុណលោកលីពឿងខ្ញុំសូមបើកវងកញ្ចក់បន្តិចយើងទើបតែទៅទទួលព័ត៌មានបានមួយគឺជាសេចក្តីប្រកាសព័ត៌មានចុងក្រោយពីសហភាពអឺរ៉ុបមកបាទខ្ញុំសូមជូនព័ត៌មាននេះបន្តិចសិនគឺមន្ត្រីជាន់ខ្ពស់ស្នងការអឺរ៉ុបនិងជាតំណាងជាន់ខ្ពស់ទទួលបន្ទុកកិច្ចការបរទេសនិងគោលនយោបាយសន្តិសុខនិងជាអនុប្រធានស្នងការអឺរ៉ុបគឺអ្នកស្រី Federica Mogherini បានរំលឹកទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាឲ្យស្ដារស្ថានភាពសិទ្ធិមនុស្សនិងស្ដារប្រជាធិបតេយ្យឡើងវិញបាទសេចក្តីប្រកាសព័ត៌មានដែលគេចេញផ្សាយនៅថ្ងៃទី19តុលានេះបញ្ជាក់ថាក្នុងជំនួបរវាងអ្នកស្រី Federica Mogherini ជាមួយនឹងលោកហ៊ុនសែនក្នុងឱកាសជំនួបកំពូលអាស៊ីអឺរ៉ុបដែលគេហៅកាត់ថា ASEM នេះអ្នកស្រីបានលើកឡើងពីបញ្ហាធ្លាក់ចុះនៃលទ្ធិប្រជាធិបតេយ្យនិងការរំលោភសិទ្ធិមនុស្សនិងធ្លាក់ចុះនៃការគោរពច្បាប់នៅកម្ពុជាដែលគេហៅថានីតិរដ្ឋកម្ពុជានោះអ្នកស្រី Federica Mogherini គូបញ្ជាក់ប្រាប់លោកហ៊ុនសែនថាសហភាពអឺរ៉ុបនឹងពិតជាបដិញ្ញានឹងមានឆន្ទៈជួយគ្រប់គ្រងឲ្យមានប្រជាធិបតេយ្យនិងស្ថិរភាពសង្គមកម្ពុជាដើម្បីប្រយោជន៍ពលរដ្ឋខ្មែរទាំងអស់គ្នាទាំងគ្រប់គណៈបកក្នុងន័យនេះអ្នកស្រីដាស់តឿនលោកហ៊ុនសែនអំពីភាពចាំបាច់ដែលរបបនេះត្រូវតែស្ដារស្ថានភាពនយោបាយអាក្រក់បច្ចុប្បន្ននេះឡើងវិញបើមិនចង់ឲ្យមានការបាត់អាការអនុគ្រោះពន្ធពីសហភាពអឺរ៉ុបដែលគេហៅកាត់ថា EBA នោះបាទឥឡូវនេះខ្ញុំងាកមកលោកលីពឿងតិចវិញលោកលីពឿងឃើញថាទាំងក្រមមន្ត្រីជាន់ខ្ពស់ក្រមអ្នកដឹកនាំសហភាពអឺរ៉ុបនឹងគឺនៅពេលដែលជួបជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងគឺថាគេយកអារឿងរំលឹកអំពីការស្ដារសិទ្ធិមនុស្សការស្ដារលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជានឹងឡើងវិញភ្ជាប់លក្ខខណ្ឌនឹងការដែលអាចនឹងគេដកប្រព័ន្ធអនុគ្រោះពន្ធដែលហៅកាត់ថា EBA នឹងចេញមកវិញហើយក៏ឡងមកនឹងពីខាងរដ្ឋាភិបាលនឹងបានលើកឡើងថាក្រុមគណៈបកប្រឆាំងក្រុមខ្មែរនៅក្រៅប្រទេសមួយចំនួនដែលជឿគណៈបកសង្គ្រោះជាតិផ្កាប់មុខនឹងគឺថាមានតែនាំគ្នាទៅចាក់រុកប្រទេសលោកខាងលិចនឹងដើម្បីឲ្យដាក់ទណ្ឌកម្មសេដ្ឋកិច្ចនៅប្រទេសកម្ពុជាបំផ្លាញប្រជាពលរដ្ឋខ្លួនឯងវិញជាដើមតើលោកជាខ្មែរម្នាក់នៅឯក្រៅប្រទេសជាខ្មែរម្នាក់ដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិដែលដឹកនាំការធ្វើបាតកម្មជាញឹកញយនឹងលោកឆ្លើយតបបែបណាដែរបាទរឿងបញ្ហាដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកមានប្រសាសន៍ថាពួកយើងដើរអុចអាលអូសទាញប្រជាជនវាជារឿងមួយដែលយើងតែងតែឮជាញឹកញយពីមាត់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងពួកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប៉ុន្តែផ្ទុយទៅវិញយើងម្នាក់ដូចលោកជាប្រាប់នៅក្នុងប្រទេសអឺរ៉ុបក៏ដូចជាប្រទេសអាមេរិកដែរសុទ្ធតែតែមានមុខងារនិងរបររស់រៀនខ្លួនគ្មានពេលទៅធ្វើនយោបាយគ្មានពេលទៅណាទៅជាជាងបងប្អូនយើងឲ្យមកជួយក្នុងការធ្វើបដកម្មទាំងអស់នេះទេក៏ប៉ុន្តែផ្ទុយទៅវិញគឺជាឆន្ទៈដ៏មុតមាំយើងបានឃើញឧទាហរណ៍ជាក់ស្ដែងកន្លងមកនៅក្នុងទីក្រុងលយងតែម្ដងយើងឃើញហើយពួកគណៈបកប្រជាជនបានចុះទៅបំផុសបំពល់ព្រះសង្ឃនៅក្នុងវត្តមួយរហូតដល់ព្រះអង្គមិនព្រមមិនបានទុះទាហើយស្រែកជជែកចចាចរហូតដល់ព្រះអង្គទុកចិត្តសារភាពខ្លួនឯងថាព្រះអង្គបានធ្វើខុសអំពើអស់នេះដូច្នេះព្រះអង្គមិនទៅទទួលហ៊ុនតែទេនេះសោះឲ្យឃើញថាមិនមែនពួកយើងទេ
មិនមែនពួកយើងជាអ្នកទៅបង្ខំអស់លោកបងប្អូននឹងទេគឺជាសុឆន្ទៈរបស់បងប្អូនដែលមានតាំងពីដើមមកខ្ញុំជំរាបតាមត្រង់នៅទីក្រុងលយុងក៏ដូចជាទីក្រុងផ្សេងៗទៀតនៅប្រទេសបារាំងយើងបានប្រកាសថាយើងនឹងមកធ្វើបាតកម្មនៅក្នុងទីក្រុងវីសែលយើងទីបញ្ចប់នៅចុងថ្ងៃបង្ហើយហើយនៅតែមានមនុស្សទេលហ្វូនមកទូរស័ព្ទមកចុះឈ្មោះតាមទៀតរហូតដល់យើងរកអូតូកាសម្រាប់ទៅដឹកបងប្អូននោះមកអត់បានដូច្នេះថាឈប់ឈប់ប្រើភាសានឹងទៅមិនមែនជាភាសាសម្រាប់ខ្មែរយើងនិយាយត្រង់ទៅត្រង់មកទេគឺជាភាសាកុហកបោកប្រាស់ទៅដល់ពិភពលោកទាំងស្រុងបាទបាទអរគុណលោកលីពឿងខ្ញុំចង់ងាកមកទៅជែកជាមួយនឹងលោកថៃមករាបន្តិចវិញលោកថៃមករាបើនៅជាប់ជាមួយខ្ញុំបាទខ្ញុំបាទសូមទៅជែកជាមួយនឹងបាទថៃលោកថៃមករាដាច់បាត់ទៅហើយឥឡូវនេះខ្ញុំបានតែងាកជាមួយនឹងលោកលីពឿងទៅវិញទេតើលោកគិតថាការដែលធ្វើដំណើរត្រឡប់ទៅវិញនេះអ្នកដែលចូលរួមគាំទ្រអីទាំងអស់ហ្នឹងអាចនឹងបន្តមានកម្លាំងអាចនឹងបន្តទៅប្រទេសស្វីសបានទេពីព្រោះបើយើងដឹងតំណឹងថាចេញពីប្រ៊ុសែលនេះទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងទៅប្រទេសទូគីចេញពីទូទូគីមកឯប្រទេសស្វីសឯនេះវិញនឹងមានកម្លាំងធ្វើបាតកម្មប្រឆាំងនឹងលោកនឹងឲ្យខ្លាំងក្លាហើយបន្តទៅប្រទេសស្វីសតទៅទៀតទេពួកយើងនៅមានកម្លាំងបន្តកម្មវិធីទៅធ្វើបាតកម្មនៅប្រទេសស្វីសតទៅទៀតក៏ប៉ុន្តែមូលហេតុសំខាន់គឺយើងមិនបានធ្វើច្បាប់សូមអនុញ្ញាតដើម្បីទៅធ្វើបាតកម្មនៅទីនេះបុព្វហេតុគឺយើងអត់បានដឹងមុនទីពីរទៀតយើងពីរដងវិញមកហើយដែលយើងធ្វើបាតកម្មនៅមុខអង្គការសហគមន៍ជាតិយើងបានធ្វើញត្តិរាប់ពាន់ត្រឡឹកដើម្បីស្រីអំពីបញ្ហាដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ទៅទីនោះដូច្នេះទោះបីជាលោកនាយករដ្ឋមន្ត្រីគាត់ប្រមូលគ្នាប្រមាណអ្នកនៅមុខអង្គការសហគមន៍ជាតិក៏អត់ណេដែរព្រោះថាញត្តិរបស់យើងបានស្ញើមុននឹងរយៈពេលមួយខែកន្លងមកហើយយើងសង្ឃឹមថាទោះបីលោកនាយករដ្ឋមន្ត្រីប្រមូលក៏អត់មានបានប្រយោជន៍អីដែរបាទប្រមូលជំនួសទៅក៏អត់បានប្រយោជន៍អីដែរបាទបាទអញ្ចឹងខ្ញុំបាទសូមជូនពរលោកលីពឿងព្រមទាំងពលរដ្ឋខ្មែរទាំងអស់ដែលកំពុងតែរៀបចំធ្វើដំណើរត្រឡប់ទៅគេហដ្ឋានរៀងខ្លួនវិញនេះឲ្យមានសុវត្ថិភាពតាមផ្លូវហើយសង្ឃឹមថាបានសម្រាកនៅលើអូតូការរថយន្តបើសនៅខ្លះបាទខ្ញុំបាទសូមអរគុណសូមជម្រាបលាលោកលីពឿងលោកថៃមករានឹងប៉ុណ្ណេះបាទបាទសូមជម្រាបលាលោកជនបានបុតសពបាទបាទលោកនាងជាទីមេត្រីមន្ត្រីនាំពាក្យបកកាន់អំណាចថាសហភាពអឺរ៉ុបនឹងប្រព្រឹត្តកំហុសជាថ្មីទៀតប្រសិនបើដកប្រព័ន្ធអនុគ្រោះពន្ធដែលគេហៅកាត់ថា EBA នោះលោកហ៊ុនលោកសុកអេសានថ្លែងនៅក្នុងបណ្ដាញសង្គម Telegram នៅថ្ងៃសុក្រទី19ខែតុលានេះថាសហភាពអឺរ៉ុបត្រូវបានគេកំណត់ថាជាប្រទេសប្រកាន់លទ្ធិប្រជាធិបតេយ្យចាប់តាំងពីក្រោយសង្គ្រាមលោកលើកទី2ហើយក៏ជាសមាជិកមួយចំនួនរបស់សហភាពអឺរ៉ុបក៏បានក្លាយជាភាគីហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ផងដែរដោយពួកគេបានសន្យាថានឹងជួយស្ដារនិងកសាងប្រទេសកម្ពុជាឡើងវិញលោកសុកអេសានថាសហភាពអឺរ៉ុបមិនត្រូវប្រព្រឹត្តកំហុសជាថ្មីទៀតតាមរយៈការប្រព័ន្ធអនុគ្រោះពន្ធតាមរយៈការដកប្រព័ន្ធអនុគ្រោះពន្ធ EBA ពីកម្ពុជាដោយសារតែមនោគមវិជ្ជានឹងការលំអៀងខាងនយោបាយនោះឡើយលោកបន្ថែមថាការដកប្រព័ន្ធអនុគ្រោះពន្ធនេះនឹងប៉ះពាល់ដល់ការអនុវត្តលទ្ធិប្រជាធិបតេយ្យនិងជីវភាពរបស់ពលរដ្ឋខ្មែរដូច្នេះរបបលោករំពឹងថាសហភាពអឺរ៉ុបនឹងពិចារណាឲ្យបានដិតដល់បន្ថែមទៀតមុននឹងសម្រេចចិត្តដកប្រព័ន្ធអនុគ្រោះពន្ធ EBA នេះចេញសហភាពអឺរ៉ុបបានជូនដំណឹងជាផ្លូវការទៅលោកហ៊ុនសែនរួចហើយអំពីចំណាត់ការឈានទៅដល់ការលុបចោលប្រព័ន្ធអនុគ្រោះពន្ធទំនិញគ្រប់មុខលើកលែងតែសភាវុធឬ EBA នោះបាទសហភាពអឺរ៉ុបទុករយៈពេល6ខែឲ្យរបបលោកហ៊ុនសែនស្ដារប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញការសម្រេចចិត្តរបស់សហភាពអឺរ៉ុបនេះធ្វើឡើងដោយផ្អែកលើការស្រាវជ្រាវនិងចុះមកពិនិត្យជាក់ស្ដែងដល់ប្រទេសកម្ពុជាមិនមែនដោយការចោទប្រកាន់របស់របបក្រុងភ្នំពេញដែលថាជាការសម្រេចចិត្តដោយលំអៀងនិងតាមការចង្អុលបង្ហាញរបស់គណៈបកប្រឆាំងនោះឡើយប្រធានសហជីពកម្ពុជានឹងជាអតីតសមាជិកគោជោបលោករងឈុនយល់ឃើញថាការដកប្រព័ន្ធអនុគ្រោះពន្ធមិនមែនជាកំហុសរបស់សហភាពអឺរ៉ុបនោះទេក៏ប៉ុន្តែវាជាកំហុសរបស់របបក្រុងភ្នំ
ពេញខ្លួនឯងជាអ្នកបង្កើតឡើងលោកថាសហភាពអឺរ៉ុបដាក់ចេញនូវវិធានការទាំងនេះគឺដើម្បីឲ្យកម្ពុជាវិលទៅរកគន្លងប្រជាធិបតេយ្យឡើងវិញដោយអឺរ៉ុបមិនចង់ឃើញពលរដ្ឋខ្មែរត្រូវរងគ្រោះដោយការជិះជាន់ការរំលោភសិទ្ធិការងារនិងការបំបិទសិទ្ធិសេរីភាពអ្នកការពារសិទ្ធិកម្មកររូបនេះសង្កត់ធ្ងន់ថាដំណោះស្រាយមិនមែនជារឿងពិបាកនោះឡើយគឺគ្រាន់តែរបបលោកហ៊ុនសែនស្ដារស្ថានភាពនយោបាយឲ្យវិលទៅរកស្ថានភាពមុនការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017ឡើងវិញនោះអ្វីអាចនឹងប្រសើរឡើងវិញបានយើងមើលប្រទេសកម្ពុជាយើងមិនទាន់មានលទ្ធភាពរស់ដោយខ្លួនឯងបានទេហើយយើងមិនមានលទ្ធភាពបង់ពន្ធហើយក៏មិនទាន់មានលទ្ធភាពក្នុងការប្រកួតប្រជែងជាមួយបណ្ដាប្រទេសផ្សេងផ្សេងដែរនៅពេលដែលគេដកប្រព័ន្ធអនុគ្រោះពន្ធនេះវាត្រូវមានផលប៉ះពាល់ច្រើនមែនទែនបាទទោះបីថាពន្ធក្នុងមួយឆ្នាំដែលយើងអាចចំណេញបានប្រមាណ7700លានហ្នឹងនៅពេលដែលគេដកទៅអា700លានហ្នឹងក៏បាត់ហើយវានឹងប៉ះពាល់ទៅលើវិស័យសេនសេនទៀតចឹងហើយបានជាយើងមានការព្រួយបារម្ភនៅជុំវិញបញ្ហាទាំងអស់នេះបាទហើយនៅពេលដែលគេដកមិនមែនយើងរកដំណោះស្រាយនយោបាយឲ្យគេផ្ដល់ឲ្យយើងវិញភ្លាមៗទេវាត្រូវស៊ីពេលយូរបាទរយៈពេល4 5ឆ្នាំឬអាច10ឆ្នាំបាទអាចតែយើងចោះចាដែលអាចទទួលបានប្រព័ន្ធអនុគ្រោះពន្ធមកវិញបាទអ្នកជំនាញខាងកិច្ចការការទូតបានមានប្រតិកម្មថារបបហ៊ុនសែនក្រុងភ្នំពេញអាចនឹងពិបាកនឹងស្ដារទំនាក់ទំនងជាមួយនឹងសហភាពឡើងវិញបានណាស់ប្រសិនបើវិបត្តិនយោបាយនៅប្រទេសកម្ពុជានៅតែបន្តហើយគ្មានដំណោះស្រាយបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជុនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុនិងទូរទស្សន៍អាស៊ីសេរីសូមអរគុណនិងសូមជម្រាបលារីត្រីសួស្តី